នារីវ័យក្មេងម្នាក់ស្រាប់តែបាត់ខ្លួនយ៉ាងចម្លែកមនុស្សគ្រប់គ្នាសុទ្ធតែគិតថានាងត្រូវបានសម្លាប់ទៅហើយតែប៉ូលីសរកយ៉ាងណាក៏មិនឃើញសាកសពរបស់នាងកិច្ចកម្មដែលគ្មានសាកសពនេះបានធ្វើឲ្យការស៊ើបអង្កេតត្រូវបានជាប់គាំងចុងក្រោយលោកដុកទ័រលីក៏បានអញ្ជើញចូលរួមក្នុងការស្វែងរកភស្តុតាងបំបែកក្តីដ៏ស្មុគស្មាញមួយនេះហើយក្រោមការដឹកនាំរបស់លោកប្រស្នាជាច្រើនក៏ត្រូវបានបកស្រាយជំរាបសួរនិងស្វាគមន៍ការមកកាន់ឆានែលសង្ខេបរឿងកិច្ចកម្ម Extory Connecticut គឺជារដ្ឋមួយក្នុងចំណោមរដ្ឋទាំង6នៅក្នុងតំបន់ New England នៃភាគឦសានរបស់សហរដ្ឋអាមេរិកហើយក៏ជារដ្ឋដែលមានមហាសន្និបាតច្រើនក្នុងសហរដ្ឋអាមេរិកផងដែរតែនៅក្នុងឆ្នាំ1988រដ្ឋអ្នកមានមួយនេះក៏ស្រាប់តែកើតមានឡើងនៅករណីបាត់ខ្លួនដ៏ចម្លែកមួយរឿងហេតុគឺបានកើតឡើងនៅក្នុងថ្ងៃទី19ខែមេសាឆ្នាំ1988ថ្ងៃនោះខាឡាអាមែនដាទទួលបានការផ្ដល់ដំណឹងពីក្រុមហ៊ុនដែលតម្រូវឲ្យនាងត្រូវទៅព្យាបាលអតិថិជនដល់ផ្ទះក្នុងនោះគឺមួយសប្ដាហ៍មួយម៉ោងព្រោះនាងមានតួនាទីគឺជាគ្រូជំនាញផ្នែកម៉ាសាហើយយោងទៅតាមច្បាប់របស់ក្រុមហ៊ុនគ្រូម៉ាសាទាំងអស់ពេលទៅដល់ផ្ទះនិងត្រឡប់ចាកចេញពីផ្ទះអតិថិជនវិញសុទ្ធតែតម្រូវឲ្យទូរស័ព្ទផ្ដល់ដំណឹងដល់ក្រុមហ៊ុនបែបនេះទើបអាចងាយស្រួលក្នុងការគ្រប់គ្រងបុគ្គលិកនិងដើម្បីសុវត្ថិភាពរបស់បុគ្គលិកខាឡាបានជួយបម្រើក្នុងក្រុមហ៊ុនម៉ាសានេះចំនួន6ខែមកហើយនាងជាបុគ្គលិកដែលគ្រប់ពេលវេលាថ្ងៃនោះវេលារសៀលម៉ោង 2:30 នាទីនាងបានទៅដល់ផ្ទះរបស់អតិថិជនព្រមទាំងទេទូរស័ព្ទផ្ដល់ដំណឹងដល់ក្រុមហ៊ុនរហូតផុតម៉ោង 3:30 នាទីទៅហើយខាឡាបែរជាមិនទាន់ទូរស័ព្ទប្រាប់ក្រុមហ៊ុនពីការបញ្ចប់ការងាររបស់នាងនៅឡើយដោយក្តីបារម្ភក្រុមហ៊ុនក៏បានទូរស័ព្ទទៅកាន់ផ្ទះអតិថិជនដែលខាឡាបានទទួលការងារតែមិនមាននរណាទទួលឡើយក្រុមហ៊ុនក៏បានទំនាក់ទំនងទៅផ្ទះរបស់នាងប៉ុន្តែអ្វីដែលទទួលបាននោះគឺគ្រួសាររបស់នាងក៏តាក់តងនាងមិនបានដូចគ្នារយៈពេលត្រឹម1ម៉ោងមនុស្សធំម្នាក់ស្រាប់តែបាត់ខ្លួនគ្មានមូលហេតុក្រុមហ៊ុនយល់ថាច្បាស់ជាមានរឿងកាក់ឡើងមិនខានមិនរងចាំយូរក្រុមហ៊ុនក៏ប្តឹងប៉ូលីសភ្លាមៗប៉ូលីសទទួលដំណឹងបាត់ខ្លួននេះភ្លាមក៏បានចាត់តាំងឲ្យប៉ូលីសចំនួន2រូបគឺ Henry និង James ចុះធ្វើការស្រាវជ្រាវតាមរយៈការផ្ដល់ព័ត៌មានរបស់ក្រុមហ៊ុន Massa ប៉ូលីសទាំង2ក៏បានធ្វើដំណើរនិងស្វែងរកឃើញទីតាំងដែលខាឡាបង្ហាញខ្លួនចុងក្រោយអតិថិជនដែលខាឡាផ្ដល់សេវាព្យាបាលមានឈ្មោះថា Tervik និងមានអាសយដ្ឋានទីតាំងស្ថិតនៅផ្លូវ Khichikot លេខ37 Tervik គឺជាជនជាតិដើមតូគីធ្វើអន្តរប្រវេសន៍មកសហរដ្ឋអាមេរិកនិងជាកម្មករសំណង់ផ្នែកលាបថ្នាំពណ៌ធម្មតាម្នាក់ប៉ុណ្ណោះគេរស់នៅជាមួយគ្រួសារនៅភូមិខាងជើងតំបន់ Trumbull រដ្ឋ Connecticut ពេលដែលប៉ូលីសធ្វើដំណើរទៅដល់ផ្ទះរបស់គេគប់ជួនក៏បានជួបនារីវ័យក្មេងម្នាក់នៅក្រៅផ្ទះរបស់ Tervik ឃើញបែបនោះប៉ូលីសក៏បានសួរនាំនារីវ័យក្មេងថា Tervik នៅផ្ទះឬទេនាងក៏បានតបថា Tervik គឺជាបងប្រុសរបស់នាងតែបងប្រុសបានធ្វើដំណើរទៅឆ្ងាយបាត់ទៅហើយមិននៅផ្ទះទេនិយាយរួចនាងក៏ប្រញាប់ប្រញាល់ចាក់ចេញទៅបាត់ក្នុងខណៈដែលគ្មានដីកាចុះឆែកឆេរប៉ូលីសបានត្រឹមត្រួតពិនិត្យបរិវេណក្រៅផ្ទះក្រែងលោអាចប្រទះឃើញមានខ្សែរយៈមានតម្លៃរហូតដល់មេឃងងឹតម្ដាយនិងបងប្រុសរបស់ Tervik ក៏បានត្រឡប់មកដល់ផ្ទះចំពោះការសាកសួររបស់ប៉ូលីសម្ដាយនិងបងប្រុសបាននិយាយថាការបាត់ខ្លួនរបស់ខាឡាមិនមានអ្វីពាក់ព័ន្ធនឹងគ្រួសាររបស់ពួកគេទេ
មិនអស់ចិត្តប៉ូលីសក៏បានស្នើសុំចូលត្រួតពិនិត្យក្នុងផ្ទះប៉ុន្តែត្រូវបានម្ដាយរបស់ Thurwick បដិសេធគ្មានមធ្យោបាយប៉ូលីសបានត្រឹមរងចាំ Thurwick ត្រឡប់មកផ្ទះវិញប៉ុណ្ណោះរងចាំរហូតដល់ម៉ោង 7:30 នាទីយប់ទីបំផុតមានរថយន្តពណ៌ក្រហមធន់ទូចមួយគ្រឿងបើកមកឈប់សំចតនៅមុខផ្ទះរបស់គេហើយអ្នកបើកបររថយន្តនោះគឺជាមនុស្សដែលប៉ូលីសរងចាំជាច្រើនម៉ោងមកហើយឃើញ Thurwick ចុះពីឡានភ្លាមប៉ូលីសក៏ស្ទុះទៅសាកសួរព័ត៌មានពីគេថាតើល្ងាចនេះគេបានជួបខាឡាឬទេ Thurwick បានតបថាខាឡាពិតជាបានមកផ្ទះរបស់គេមែនតែនៅម៉ោង 3:30 នាទីនាងក៏បានចាក់ចេញទៅវិញបន្ទាប់ពីនោះគេក៏មិនដឹងថានាងទៅទីណាដូចគ្នាប៉ូលីសបានប្រាប់ Thurwick ថាខាឡាបានបាត់ខ្លួនទៅហើយរីឯមនុស្សចុងក្រោយដែលនាងបានជួបគឺជាគេដូច្នេះប៉ូលីសសូមអញ្ជើញ Thurwick ទៅប៉ុស្តិ៍ប៉ូលីសដើម្បីសហការក្នុងការស៊ើបអង្កេតក្រោយការសួរចម្លើយជាច្រើនដងពីដើមដល់ចប់ Thurwick នៅតែរក្សាចម្លើយដដែលថាក្រោយបញ្ចប់ការព្យាបាលរយៈពេល1ម៉ោងរួចគេក៏បានចំណាយថ្លៃព្យាបាលចំនួន$88ទៅដល់ខាឡារួចនាងក៏បានចាក់ចេញហើយនាងទៅណាបន្តគេពិតជាមិនដឹងមែនប៉ូលីសចង់ធ្វើការត្រួតពិនិត្យរថយន្តក្នុងផ្ទះរបស់ Thurwick តែគេបានបង្ហាញទង្វើប្រឆាំងដាច់ខាតចំពោះការត្រួតពិនិត្យរបស់ប៉ូលីសព្រោះគេដឹងថាឲ្យតែប៉ូលីសមិនមានភស្តុតាងក្នុងដៃនោះប៉ូលីសគ្មានសិទ្ធិក្នុងការស៊ើបពីគេឡើយទើប Thurwick អាចដើរចេញពីប៉ុស្តិ៍ប៉ូលីសពេលណាក៏បានខាឡាបាត់ខ្លួនឬជួបគ្រោះថ្នាក់គ្មាននរណាអាចបញ្ជាក់បានឡើយប៉ូលីសក៏មិនមានភស្តុតាងច្បាស់ការណាមួយដែលអាចបញ្ជាក់ថា Thurwick មានជាប់ពាក់ព័ន្ធនឹងករណីនេះដូចគ្នាដែលជាហេតុមិនអាចស្នើសុំដីកាឆៃឆេផ្ទះរបស់គេបានការស៊ើបអង្កេតលើ Thurwick ត្រូវបានជាប់គាំងទៅប៉ូលីសងាកត្រឡប់មកស្រាវជ្រាវពីប្រវត្តិរបស់ខាឡាវិញម្ដងជនរងគ្រោះខាឡាមានអាយុ21ឆ្នាំគឺជាស្ត្រីមេម៉ាយមានកូនប្រុសអាយុ1ឆ្នាំម្នាក់ក្នុងបន្ទុកឪពុកម្ដាយរបស់ខាឡាបាននិយាយថាកូនស្រីគឺជាក្មេងដែលឆ្លាតនិងស្ដាប់បង្គាប់មួយរយៈនេះខាឡាកំពុងតែត្រៀមរៀបចំកម្មវិធីជប់លៀងខួបគម្រប់មួយឆ្នាំឲ្យកូនប្រុសរាល់ពេលមុនធ្វើការខាឡាតែងយកកូនប្រុសទៅផ្ញើនៅផ្ទះម្ដាយមីងឲ្យជួយមើលថែរហូតដល់ល្ងាចម៉ោង 5:30 នាទីនាងនឹងត្រឡប់មកយកកូនវិញនាងគឺជាមនុស្សដែលគ្រប់ពេលវេលានឹងទៀងទាត់ប្រសិនបើនាងយឺតយ៉ាវឬមានការអ្វីមួយនាងតែងតែទូរស័ព្ទប្រាប់មុនមិនអាចសុកសុកក៏បាត់ទៅដោយបែបនេះឡើយដូចនេះគ្រូសាជឿថាខាឡាច្បាស់ជាជួបគ្រោះថ្នាក់រីឯអ្នកជិតខាងផ្ទះរបស់នាងបានប្រាប់ប៉ូលីសថាខាឡាជាមនុស្សល្អសុភាពរាបសារម្នាក់ពួកគាត់មានទំនាក់ទំនងល្អនិងចូលចិត្តនាងគ្រប់គ្នារីឯក្រុមហ៊ុនក៏បានរៀបរាប់ប្រាប់ប៉ូលីសដែរថាត្បិតតែខាឡាទើបតែជួបបម្រើការក្នុងក្រុមហ៊ុនបាន6ខែក្តីតែនាងមិនដែរយឺតឬខកខានម៉ោងការងារឡើយនាងមិនអាចបាត់ខ្លួននៅគ្មានមូលហេតុនោះទេគ្រប់សម្ដីមនុស្សដែលនៅជុំវិញខ្លួនរបស់ខាឡាសុទ្ធតែនិយាយដូចគ្នាពីភាពមានទំនួលខុសត្រូវទៅលើពេលវេលានិងការងាររបស់នាងជាខ្លាំងធ្វើឲ្យប៉ូលីសចាប់ផ្ដើមមានអារម្មណ៍ថាមិនស្រួលក្នុងចិត្តខាឡាអាចនឹងមានគ្រោះច្រើនយ៉ាងលៀបថ្ងៃទី2ខែមេសាឆ្នាំ1988រថយន្តប្រភេទទេសចរពណ៌ក្រហមដែលខាឡាបើកចេញពីផ្ទះក្នុងថ្ងៃកើតហេតុត្រូវបានរកឃើញម្ចាស់រថយន្តនោះគឺជាមិត្តប្រុសរបស់នាងរីឯទីតាំងដែលប្រទះឃើញរថយន្តគឺស្ថិតនៅក្រោមស្ពានអាកាសដាច់ស្រយាលមួយកន្លែងដែលហាក់បីដូចជាមានមនុស្សមានចេតនាយករថយន្តនេះមកប្លង់ចោលនៅទីនេះក្រោយប៉ូលីសធ្វើការត្រួតពិនិត្យរថយន្តរួចក៏នៅតែមិនប្រទះឃើញចំណុចគួរឲ្យសង្ស័យឬដានខ្សែរយៈអ្វីឡើយ
ក្នុងរថយន្តគ្មានដានឈាមនិងស្លាកស្នាមវាយតប់គ្នានោះទេគ្រប់យ៉ាងគឺមានសភាពធម្មតាធ្វើឲ្យប៉ូលីសធ្លាក់ចូលទៅក្នុងសភាពអសង្ឃឹមតែក្នុងពេលជាមួយគ្នានោះស្រាប់តែមានខ្សែរយៈមួយបានកែប្រែស្ថានភាពឲ្យមានពន្លឺជាថ្មីនៅក្បែរទីតាំងប្រទះឃើញរថយន្តរបស់ខាឡាមានរោងចក្រកំទេចរថយន្តមួយហើយនៅជាប់នឹងរោងចក្រនោះមានរថយន្តធុនទូចពណ៌ក្រហមមួយត្រូវបានឃើញប្លង់ចោលមិនមានម្ចាស់ប៉ូលីសទទួលបានដំណឹងភ្លាមក៏ប្រញាប់ចុះត្រួតពិនិត្យរួចក៏ឃើញថារថយន្តនេះដូចជារថយន្តរបស់ Traffic បើកាលពីយប់ថ្ងៃកើតហេតុដើម្បីឲ្យប្រកាសចិត្តប៉ូលីសបានផ្ទៀងផ្ទាត់ស្លាកលេខរថយន្តលទ្ធផលក៏បង្ហាញថារថយន្តធុនទូចនេះពិតជារបស់ Traffic ប្រសិនបើរថយន្តនេះមិនត្រូវបានប្រទះឃើញភ្លាមនោះទេវាប្រហែលជាត្រូវបានរោងចក្រកំទេចរថយន្តកំទេចខ្ទេចបាត់ទៅហើយហើយនេះក៏អាចបញ្ជាក់បានថារថយន្តមួយនេះមានចំណុចមិនប្រក្រតីមិនបង្អង់យូរប៉ូលីសក៏បានធ្វើការត្រួតពិនិត្យរថយន្ត Traffic យ៉ាងលម្អិតរួចក៏ប្រទះឃើញថារថយន្តនេះធ្លាប់ត្រូវបានលាងសម្អាតនិងមិនមានអ្វីជាខ្សែរយៈឡើយប៉ុន្តែផ្នែកខាងក្រោយនៃគូតរបស់រថយន្តបែរជាមានរន្ធប្រហោងមួយដូចជាកាត់ឡើងដោយសារតែការបាញ់ពីគ្រាប់កំភ្លើងទើបមានរន្ធប៉ិនគ្រាប់កំភ្លើងបែបនេះផ្អែកលើការរកឃើញនេះទៅប៉ូលីសអាចមានហេតុផលក្នុងការស្នើសុំដីកាចោះឆែកឆេរផ្ទះរបស់ Traffic ថ្ងៃទី21ខែមេសាឆ្នាំ1988ប៉ូលីសជំនាញនិងផ្នែកពាក់ព័ន្ធទាំងអស់បានចោះធ្វើការត្រួតពិនិត្យផ្ទះរបស់ Traffic ទាំងក្នុងអារម្មណ៍របស់ប៉ូលីសក៏មិនដឹងច្បាស់ដូចគ្នាថាតើខាឡាពិតជាជួបគ្រោះថ្នាក់នៅក្នុងផ្ទះរបស់ Traffic មែនឬយ៉ាងណាតែប៉ូលីសសង្ឃឹមថាអាចស្វែងរកភស្តុតាងនិងខ្សែរយៈអ្វីមួយពីក្នុងផ្ទះនោះក្នុងផ្ទះត្រូវបានបោសសម្អាតយ៉ាងស្អាតល្អតែប៉ូលីសបានធ្វើការត្រួតពិនិត្យយ៉ាងល្អិតល្អន់មុតចត់ជាទីបំផុតជាលទ្ធផលប៉ូលីសបានស្វែងរកឃើញនៅចំណុចពណ៌ខ្មៅតូចមួយនៅក្បែរទូរទស្សន៍បន្ទប់ក្រោមដីក្រោយធ្វើការពិសោធន៍បញ្ជាក់ថាចំណុចខ្មៅនោះគឺជាឈាមប៉ូលីសជំនាញបានព្យាយាមស្វែងរកប្រភពនៃលំហូរឈាមនោះតែអ្វីដែលធ្វើឲ្យប៉ូលីសជំនាញស្មុគស្មាញគឺប្រភពដើមនៃចលនារបស់ដានឈាមនោះត្រូវបានប្រទះឃើញថាមានភាពរញ៉េរញ៉ៃជាខ្លាំងពីលើបាញ់ទៅក្រោមពីក្រោមបាញ់ទៅលើធ្វើឲ្យប៉ូលីសជំនាញសន្និដ្ឋានជារួមមិនត្រូវឡើយហើយអ្វីដែលរឹតតែពិបាកនោះគឺគ្រប់គ្នាដឹងថា Traffic គឺជាជនល្មើសតែប៉ូលីសបែរជាមិនអាចស្វែងរកឃើញភស្តុតាងដាក់បន្ទុកគេបានដោយតួតម្រេះប៉ូលីសផ្នែកនីតិភស្តុតាងដែលទទួលបន្ទុកលើរឿងក្តីនេះឈ្មោះបំបាក៏បាននឹកឃើញទៅដល់អ្នកជំនាញផ្នែកនីតិភស្តុតាងដ៏ល្បីល្បាញមួយរូបក្នុងរដ្ឋ Connecticut គឺដុកទ័រលីឆាងអ៊ីដុកទ័រលីមានជំនាញក្នុងការស្រាវជ្រាវទៅលើសារធាតុរាវពិសេសគឺឈាមដូចនេះដើម្បីដោះស្រាយអង្គក្តីខាងលើបំបាក៏បានសម្រេចចិត្តចុះទៅស្នើសុំធ្វើការជួយពីដុកទ័រលីក្រោយទទួលបានការស្នើសុំជំនួយភ្លាមដុកទ័រលីក៏ប្រញាប់ធ្វើដំណើរហោះទៅកាន់ទីតាំងកើតហេតុតែម្ដងព្រោះរយៈពេលដែលដុកទ័រលីទទួលយករឿងក្តីនេះគឺខាឡាបានបាត់ខ្លួនអស់រយៈពេលជាច្រើនថ្ងៃមកហើយហើយការស្វែងរកភស្តុតាងក្នុងទីតាំងកើតហេតុកាន់តែឆាប់កាន់តែមានភាគរយជួបប្រទះខ្ពស់ក្នុងបន្ទប់ក្រោមដីនោះលោកបានប្រទះឃើញចំណុច2ដ៏សែនតូចនៅលើស៊ុមរូបថតប្រាភ្នែកទទេគឺមិនអាចមើលឃើញឡើយនៅលើទូរទស្សន៍មានដានឈាមចំនួន30ដំណក់បូករួមនឹងដានឈាមដែលបំបារកឃើញទៀតនោះបង្ហាញថាបរិវេណនៃប្រភពឈាមត្រូវបានពង្រីកធំជាងមុនដុកទ័រលីយល់ថានេះគឺជាប្រភេទដានឈាមបាញ់សាយពីលើទីខ្ពស់បង្កឡើងហើយអាចជាការបាញ់ដោយកំភ្លើង
ដូច្នេះបន្ទប់ក្រោមដីនេះគឺជាទីតាំងកើតហេតុទី1តាមរយៈការយល់ឃើញរបស់ដុកទ័រលីប្រសិនបើនេះគឺជាទីតាំងកើតហេតុដំបូងនោះវាគួរតែមានបន្សល់ខ្សែរយៈជាច្រើនមិនគួរតិចបែបនេះឡើយបុរំពេចនោះដុកទ័រលីក៏បាននឹកឃើញទៅដល់សម្ដីរបស់ម្ដាយធើហ្វិកដែលបាននិយាយដាក់លោកពេលដែលជួបលោកនៅមាត់ទ្វារផ្ទះថាដុកទ័រលីខ្ញុំស្គាល់លោកបើលោកហ៊ានតែវះឬកាត់កំរាលព្រំផ្ទះរបស់ខ្ញុំខ្ញុំនឹងប្តឹងលោករហូតរលាយទ្រព្យសម្បត្តិកំរាលព្រំក្នុងផ្ទះស្អាតខុសធម្មតាដែលអាចបញ្ជាក់បានថាព្រំត្រូវបានលាងសម្អាតដូចនេះនៅក្រោមកំរាលព្រំច្បាស់ជាមានអ្វីដែលខុសពីខាងលើមិនបងអង្យូដុកទ័រលីបានឲ្យកំបិតទៅបំបាធ្វើការឆូតកាត់កំរាលព្រំហើយគ្រប់យ៉ាងត្រូវបានបើកបង្ហាញនោះគឺដានឈាមដ៏ធំមួយដែលបានស្ងួតអស់ទៅហើយដែលវាបានសំងំលាក់ខ្លួននៅក្រោមកំរាលព្រំក្រោយធ្វើការពិសោធន៍បរិមាណនៃទំហំដានឈាមគឺធំសម្បើមតិចណាស់ក៏1000សេសេទើបអាចបង្កើតជាទម្រង់ដានបែបនេះប្រសិនបើដានឈាមទាំងនេះគឺជារបស់ខាឡាដូចនេះយោងទៅលើរូបរាងរបស់ខាឡាបរិមាណឈាមនេះគឺស្មើនឹងបរិមាណឈាម 1/4 ក្នុងខ្លួនរបស់នាងហើយក្នុងបរិមាណដ៏ច្រើននេះគឺសបញ្ជាក់ថានាងមិនអាចនៅរស់រានបានឡើយប៉ុន្តែដានឈាមក្នុងទីតាំងកើតហេតុសុទ្ធតែត្រូវបានថ្នាំលាងសម្អាតបំផ្លាញ DNA អស់ទៅហើយมันអាចប្រកាសបានថាវាជារបស់ខាឡាមែនឬមិនមែននោះទេប៉ូលីសបានស្វែងរកធើហ្វិកដើម្បីសាកសួរជាថ្មីតែធើហ្វិកបានចាក់ចែងពីសហរដ្ឋអាមេរិកត្រឡប់ទៅកាន់ទូគីបាត់ទៅហើយប៉ូលីសបានស្វែងរកឃើញក្រុមហ៊ុនដែលធើហ្វិកធ្វើការរួចក៏ទទួលបានដំណឹងថាធើហ្វិកមិនបានមកធ្វើការជាច្រើនថ្ងៃមកហើយទូរស័ព្ទក៏មិនចូលការចាក់ចែងពីប្រទេសនិងការមិនទៅធ្វើការរបស់ធើហ្វិកបានរត់តែបញ្ជាក់ប្រាប់ប៉ូលីសថាគេកំពុងតែរត់គេចខ្លួនត្បិតតែជនល្មើសត្រូវបានសង្ស័យថាជាធើហ្វិកតែជនរងគ្រោះនៅតែមិនអាចបញ្ជាក់បានថាគឺជាខាឡាឬជានរណាម្នាក់ឲ្យប្រកាសនោះទេដូចនេះប៉ូលីសនៅតែមិនអាចធ្វើការចាប់ខ្លួនធើហ្វិកបានដដែលឃើញថារឿងក្តីត្រូវជាប់គាំងដុកទ័រលីក៏បានបង្វែរកោដៅទៅលើរថយន្តធុនទូចពណ៌ក្រហមដែលធើហ្វិកយកទៅកំទេចចោលនោះវិញម្ដងរថយន្តត្រូវបានលាងសម្អាតយ៉ាងស្អាតហើយយោងទៅលើទីតាំងកើតហេតុដំបូងគឺជាផ្ទះរបស់ធើហ្វិកដូចនេះរថយន្តមួយគ្រឿងនេះអាចជាមធ្យោបាយដឹកជញ្ជូនសាកសពទើបរថយន្តត្រូវបានលាងសម្អាតយ៉ាងស្អាតដោយចេតនាបំបាត់ផុសតាំងផ្នែកខាងក្រោយនៃគូរថយន្តមានសភាពរលោងតែកំណល់ព្រំខាងក្រៅរបស់រថយន្តត្រូវបានបាត់ហើយនៅពេលដែលដុកទ័រលីបានឃើញរុនផ្នែកខាងក្រោយរបស់រថយន្តដុកទ័រលីក៏បានធ្វើការសន្និដ្ឋានដំណើររឿងមួយឡើងមកធើហ្វិកអាចសម្លាប់ខាឡាក្នុងបន្ទប់ក្រោមដីរួចប្រើប្រាស់រថយន្តនេះដើម្បីបំលាស់ទីសាកសពតែសាកសពនៅក្រោយរថយន្តបានហូរឈាមច្រើនពេកធ្វើឲ្យពេលដែលគេលាងសម្អាតរថយន្តទឹកនិងឈាមក្នុងគូរថយន្តមិនមានកន្លែងបង្ហូរចេញក្រៅទើបធើហ្វិកប្រើកំភ្លើងបាញ់គូរថយន្តមួយគ្រាប់ដើម្បីបង្កើតជារន្ធមួយបន្ទាប់មកគេបានយកឧបករណ៍មកបើកមាត់រន្ធនោះឲ្យធំបន្តិចងាយនឹងឲ្យទឹកដែលនៅក្នុងគូរថយន្តឆាប់ហូរចេញលឿនដំណើររឿងនេះគ្រាន់តែជាការសន្និដ្ឋានផ្អែកទៅលើស្ថានភាពជាក់ស្ដែងដែលបានរកឃើញប៉ុណ្ណោះមិនមែនជាផុសតាងហើយក៏មិនអាចប្រាប្រាស់ជាផុសតាងបានតែជាសំណាងដុកទ័រលីបានប្រទះឃើញនៅដានឈាមមួយចំនួនដែលមិនត្រូវបានទឹកលាងសម្អាតជ្រះបានល្អត្បិតតែមានទឹកលាយឡំតែល្អត្រង់ដានឈាមនោះមិនត្រូវបានបំផ្លាញដោយសារសារធាតុគីមីដានឈាមត្រូវបានរកឃើញ
ប៉ុន្តែខាឡាមិនត្រូវបានរកឃើញនៅឡើយមិនថាក្នុងរូបភាពជាមនុស្សឬក៏ជាសាកសពដូចនេះមិនអាចគ្រាន់តែផ្ទៀងផ្ទាត់ប្រភេទឈាមដូចគ្នារួចអាចបញ្ជាក់ថាដានឈាមក្នុងរថយន្តជារបស់ខាឡាបាននោះទេតែគ្រានោះដុកទ័រលីបានសម្រេចប្រើប្រាស់នៅបច្ចេកទេសបែបវិទ្យាសាស្ត្រថ្មីរបស់ផ្នែកនីតិភ័ស្តុតាងដែលបច្ចុប្បន្នត្រូវបានហៅថាបច្ចេកទេសពិសោធន៍ DNA ការពិសោធន៍ DNA នេះគឺអាចឆ្លងកាត់ហ្សែនដើម្បីបញ្ជាក់ពីទំនាក់ទំនងសាច់ញាតិរបស់ឪពុកម្ដាយនិងកូនចៅប្រុសស្រីហើយថែមទាំងមានភាគរយច្បាស់លាស់ខ្ពស់បំផុតដុកទ័រលីបានធ្វើការស្រង់យកឈាមរបស់ពុកម្ដាយខាឡាទៅធ្វើការពិសោធន៍ផ្គូផ្គងជាមួយនឹងដានឈាមដែលរកឃើញក្នុងគូរថយន្តលទ្ធផលក៏បានបង្ហាញថាឈាមនោះគឺជារបស់ខាឡាពិតមែនទទួលបានលទ្ធផលភ្លាមប៉ូលីសប្រញាប់តាមចាប់ខ្លួនធ្វិចភ្លាមៗប៉ុន្តែធ្វិចមិននៅក្នុងប្រទេសអាមេរិកឡើយដើម្បីចាប់ខ្លួនគេបានដូចជារឿងមជ្ឈុលក្នុងបាតសមុទ្រប៉ូលីសបានត្រឹមធ្វើការតាមដានស្វែងរកធ្វិចតាមរយៈដានដែលបន្សល់តិចតួចឯមួយក្រុមផ្សេងទៀតបន្តស្វែងរកសាកសពរបស់ខាឡាក្រុមប៉ូលីសដែលទទួលបន្ទុកក្នុងរឿងក្តីនេះបានសម្ដែងអារម្មណ៍មួយដែលបរិយាយមិនត្រូវពីព្រោះដឹងច្បាស់ថាឃាតករជានរណាតែបានជាចាប់មិនបានដឹងថាជនរងគ្រោះស្លាប់បាត់ទៅហើយតែបែរជារកយ៉ាងណាក៏មិនឃើញមិនអាចបំបែកក្តីរកយុត្តិធម៌ឲ្យជនរងគ្រោះនិងក្រុមគ្រួសាររបស់នាងបានមិនយូរប៉ុន្មានរឿងក្តីក៏ត្រូវបានទុកមួយអន្លើក្រុមឯកសារនិងផុសតាងទាំងអស់ក៏ត្រូវបានរុំខ្ចប់រក្សាទុកក្នុងឃ្លាំងរយៈពេលមួយឆ្នាំបានកន្លងផុតខែមិថុនាឆ្នាំ1989ប៉ូលីសក៏ទទួលបានសាររយៈថ្មីមួយថាធូហ្វិកបង្ហាញខ្លួននៅក្នុងទឹកដីអាមេរិកគេកំពុងតែធ្វើការក្នុងភោជនីយដ្ឋានមួយក្នុងក្រុងញូវយ៉កភ្លាមនោះប៉ូលីសក៏បានធ្វើដំណើរទៅកាន់ក្រុងញូវយ៉កដើម្បីចាប់ខ្លួនគេហើយដើម្បីច្បាស់ថាប្រតិបត្តិការនោះគឺជោគជ័យ 100% ប៉ូលីសបានរួមសហការជាមួយនឹងភ្នាក់ងារ FBI ថ្ងៃទី26ខែមិថុនាឆ្នាំ1989ធូហ្វិកត្រូវបានចាប់ខ្លួនដោយជោគជ័យតែគេនៅតែបដិសេធការសហការជាមួយនឹងប៉ូលីសទោះបីប៉ូលីសសួរគេយ៉ាងណាក៏គេមិនតបសំបីមួយម៉ាត់ធូហ្វិកមិនហើបមាត់ក៏មិនថ្វីពីព្រោះប៉ូលីសបានសម្រេចធ្វើការប្តឹងចោទគេពីបទសម្លាប់មនុស្សដោយចេតនាឲ្យទាល់តែបានរីឯការកាត់សេចក្តីចំពោះទោសរបស់ធូហ្វិកគឺស្ថិតនៅក្រោមការសម្រេចចិត្តរបស់តុលាការហើយការសម្រេចនេះហាក់បីដូចជាលំហមេឃមួយដែលមើលមិនឃើញក៏ត្រោយប៉ូលីសមិនអាចស្មានដឹងថាតុលាការនឹងសម្រេចចិត្តបែបណាដូចគ្នាព្រោះតាំងពីដើមមកមិនធ្លាប់មានករណីកាត់ទោសដែលគ្មានសាកសពជនរងគ្រោះឡើយអ្វីដែលជាភស្តុតាងសំខាន់បំផុតគឺមានតែលទ្ធផល DNA មួយប៉ុណ្ណោះសូមបញ្ជាក់ផងដែរថាមុនឆ្នាំ1994សហរដ្ឋអាមេរិកនៅមិនទាន់ទទួលស្គាល់បច្ចេកវិទ្យាផ្គូផ្គង DNA នេះច្រើននៅឡើយតែសំណាងជាចុងក្រោយក្រសួងយុត្តិធម៌នៃរដ្ឋ Connecticut ក៏បានទទួលយកលទ្ធផលនៃបច្ចេកទេស DNA នេះនៅក្នុងសវនាការថ្ងៃទី21ខែមករាឆ្នាំ1992សវនាការបានបើកឡើងភាគីទាំងដើមចោតនិងចុងចោតបានធ្វើការជជែកវែកញែកគ្នាទៅវិញទៅមកអស់រយៈពេល7ម៉ោងជាចុងក្រោយតុលាការនិងក្រុមជំរុំជម្រះបានរួមគ្នាជាឯកច្ឆន្ទសម្រាប់កាត់ទោសជនល្មើសធ្វើវែកពីបណ្ដសម្លាប់មនុស្សបានសម្រាប់និងជាទោសកម្រិត1ដោយត្រូវដាក់គុកមួយជីវិតយោងតាមប្រព័ន្ធច្បាប់របស់រដ្ឋ Connecticut ធ្វើវែកចាំបាច់ត្រូវរស់នៅក្នុងគុកអស់រយៈពេល60ឆ្នាំជាមុនសិនតែធូហ្វិកមិនសុខចិត្តចំពោះលទ្ធផលនេះឡើយគេបានពឹងឲ្យមេធាវីរបស់គេស្នើសុំការវិនិច្ឆ័យសម្រេចជាថ្មី
មូលហេតុគឺមេធាវីរបស់គេយល់ថាតុលាការនិងក្រុមជំរុំជម្រះបានធ្វើការកាត់សេចក្តីខុសព្រោះនេះមិនមែនជាករណីសម្លាប់ដោយចេតនានោះទេតែវាជាឧបទ្ទវហេតុមេធាវីបានធ្វើការលើកហេតុផលឡើងថាប្រសិនបើ Perfect មានចេតនាសម្លាប់ Kala នោះ Perfect នឹងមិនអាចឲ្យ Kala ចូលទៅក្នុងផ្ទះរបស់គេរួចសម្លាប់នាងក្នុងផ្ទះរបស់គេនោះទេដែលទង្វើនេះគឺងាយនឹងត្រូវមនុស្សដឹងថែមទាំងងាយរក្សាទុកផតតាំងដូចនេះ Kala គឺបានជួបឧបទ្ទវហេតុស្លាប់ក្នុងអន្លង់ពេលដែលនាងបំពេញការងារប៉ុណ្ណោះទោះបី Perfect មានទោសទោះយ៉ាងច្រើនត្រឹមដឹងរឿងតែមិនផ្ដល់ដំណឹងដល់ប៉ូលីសក្នុងចេតនាលាក់បាំងមិនអាចរាប់ថាជាចេតនាសម្លាប់នោះទេចំពោះមូលហេតុដែលមេធាវី Perfect បានលើកឡើងនេះតុលាការក៏យល់ឃើញថាមានហេតុផលទើបយល់ព្រមធ្វើការវិនិច្ឆ័យសម្រាប់ជាថ្មីដំណឹងមួយនេះបានធ្វើឲ្យគ្រួសាររបស់ Kala និងប៉ូលីសដែលទទួលបន្ទុករឿងក្តីរបស់ Kala មិនអាចទទួលយកបានតែពួកគាត់សុទ្ធតែដឹងថានេះមិនមែនជាកំហុសខាងតុលាការឬមេធាវីកាពីក្តីជនល្មើសឡើយព្រោះនេះគឺជាប្រព័ន្ធច្បាប់តែពួកគាត់នៅតែមានក្តីបារម្ភខ្លាចក្តីសម្រេចលើកទី1ត្រូវបានប្រែប្រួលស្របពេលជាមួយគ្នានោះផតតាងស្នូក្នុងរឿងក្តីមួយនេះស្រាប់តែលេចវត្តមានខែកក្ដាឆ្នាំ1992ប៉ូលីសទទួលបានទូរស័ព្ទផ្ដល់ព័ត៌មានពីប្រជាពលរដ្ឋក្នុងតំបន់ថាពួកគាត់បានរកឃើញឆ្អឹងមនុស្សនិងសម្លៀកបំពាក់មួយចំនួនក្បែរកសិដ្ឋានមួយក្នុងព្រៃស្រល់ព្រៃស្រល់នេះមានសភាពក្រាស់និងធំល្វឹងល្វើយរីឯឆ្អឹងគឺស្ថិតនៅក្រោមដើមស្រល់ដ៏ធំមួយដើមប៉ូលីសបានអញ្ជើញអ្នកជំនាញផ្នែកឆ្អឹងដើម្បីត្រួតពិនិត្យបំណែកឆ្អឹងដែលរកឃើញខាងលើលទ្ធផលបានបង្ហាញថាជនរងគ្រោះគឺជានារីមានមិត្តមិនសូវធំម្នាក់បន្ថែមពីនេះធ្មេញរបស់ជនរងគ្រោះត្រូវបានរក្សានៅយ៉ាងល្អក្រៅពីធ្មេញមុខហើយឆ្លងកាត់ការផ្ទៀងផ្ទាត់រវាងរូបថតកាមរស្មីអិចរបស់ជនរងគ្រោះនិងរូបថតកាមរស្មីអិចធ្មេញរបស់ខាឡាដែលរក្សាទុកនៅឯតនប៉ែតបញ្ជាក់ថាគឺជាមនុស្សតែម្នាក់ដូចនេះឆ្អឹងដែលរកឃើញក្នុងព្រៃស្រល់គឺជាខាឡាដែលប៉ូលីសតាមស្វែងរកជាច្រើនឆ្នាំមកហើយតាមរយៈការវិភាគពិនិត្យទៅលើឆ្អឹងសាកសពអ្នកជំនាញក៏បានស្វែងរកឃើញមូលហេតុនៃការស្លាប់របស់ជនរងគ្រោះនៅលើផ្នែកក្បាលរបស់ជនរងគ្រោះមានរន្ធ2រន្ធ1ដែលនៅក្បែរថ្ងាសមានទំហំតូចនិងរន្ធទី2ដែលនៅជិតប្រហែលក្បាលខាងក្រោយមានទំហំធំរន្ធទាំងពីរនេះស្ថិតនៅលើបន្ទាត់ចិញ្ចូវតែមួយហើយនៅក្បែរមាត់រន្ធមានដានប្រេះបែកខ្លះៗដែលនេះសបញ្ជាក់ថាខាឡាត្រូវបានបាញ់ដោយកំភ្លើងដែលសេចក្តីសរុបនៃមូលហេតុស្លាប់របស់ខាឡានេះគឺដូចគ្នាទៅនឹងការសន្និដ្ឋានដំបូងរបស់ដុកទ័រលីដែលបានប្រទះឃើញដានឈាមបាញ់សាចក្នុងបន្ទប់ក្រោមដីផ្ទះរបស់ Perfect សវនាការលើកទី2ត្រូវបានបើកឡើងហើយចំពោះមុខផុសតាងច្បាស់ច្បាស់ជាច្រើនតុលាការនិងក្រុមជំរុំជំរះក៏មិនបានចំណាយពេលយូរក្នុងការសម្រេចចិត្តលទ្ធផលកាត់ក្តីដូចគ្នា Perfect ត្រូវបានសម្រេចរសាទោសដោយសវនាការលើកទី1គឺជាប់គុកមួយជីវិតត្បិតតែរឿងក្តីត្រូវបានបញ្ចប់អស់រយៈពេលជាច្រើនឆ្នាំប៉ុន្តែចំពោះមូលហេតុដែលបណ្ដាលឲ្យ Perfect សម្លាប់ Kala គឺមិនត្រូវបានបញ្ជាក់ជាសាធារណៈនោះទេសូមជួយចុចសញ្ញា Subscribe ក៏ដូចជាសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មាននិងវីដេអូថ្មីៗសូមអរគុណសូមជម្រាបលា